បាទសូមជម្រាបសួរទៅជនដែលកំពុងតាមទស្សនាកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ My TV នេះគឺជាកម្មវិធីពេញចិត្តឬអត់ចាជួបគ្នានៅក្នុងសប្តាហ៍ថ្មីមួយទៀតហើយដែលកម្មវិធីរបស់យើងទទួលបាននូវការឧបត្ថម្ភពី Sabia Gansberg ផលិតឡើងតាមបច្ចេកវិទ្យាអាឡឺម៉ង់អ្នកជំនាញឯកទេសផលិតសាប៊ីផ្ទាល់ជាជនជាតិអាឡឺម៉ង់ផលិតដោយម៉ាស៊ីន Mac Crown របស់អាឡឺម៉ង់ដែលជាម៉ាស៊ីនផលិតស្រាប៊ីល្អលេខ1នៅលើពិភពលោកឥឡូវនេះ Sabia Gansberg បានចេញលក់លើទីផ្សារហើយ Sabia Gansbergផលិតដោយជនជាតិអាឡឺម៉ង់គុណភាពអាឡឺម៉ង់ដែលប្រជាជនទូទាំងពិភពលោកនិយមចូលចិត្តចង់បានស្បែកសស្អាតមិនពិបាកទេ Nebi ពិតជាអាចជួយអ្នកបាន Nebi ពណ៌ផ្កាឈូកធ្វើឲ្យស្បែកសស្អាតបែបស៊ីជំពូ Nebi ពណ៌ខៀវធ្វើឲ្យស្បែកសស្អាតនិងបដូរពណ៌រោមក្នុងពេលតែមួយទទួលស្គាល់ដោយក្រសួងសុខាភិបាលដែលមានលេខប្រតិវេទ4188ចន1241899ចន12 Nebi ស្បែកសស្អាតរក្សាចំណងស្នេហ៍អមតៈបាទអរគុណសម្រាប់ចាប់ថតនៅក្នុងកម្មវិធីរបស់យើងនិយាយចំគឺយើងបានដំណើរការកម្មវិធីនេះគឺអស់រយៈពេល7-8ខែហើយពេលវេលានៃការប្រគួតផ្ដាច់ព្រាត់ក៏បានចេញមកដល់ហើយជាពិសេសយើងច្បាស់ដឹងថាគេបានចូលលេខ1សម្រាប់កម្មវិធីរបស់យើងចាឃើញថាបងប្អូនដែលជាបេក្ខជននិងបេក្ខនារីក៏កំពុងតែត្រៀមខ្លួននៅក្នុងការធ្វើយ៉ាងណាឲ្យគណៈកម្មការផ្ដាប់បន្ទូឲ្យគាត់ឲ្យបានច្រើននិងបាទឲ្យគាត់មានប្រជាប្រិយភាពកាន់តែច្រើនពីលោកអ្នកព្រោះថានៅពេលដែលបញ្ចប់កម្មវិធីយើងត្រូវការតែមួយរូបប៉ុណ្ណោះដែលជាម្ចាស់ចៃរិទ្ធិបាទដូច្នេះកុំភ្លេចរងចាំទស្សនាកម្មវិធីពេញចិត្តឬអត់ធានាថាប៉ិតជាពិសេសយាយចំសំលាក់សែនថាតើវគ្គផ្ដាច់ព្រាត់យ៉ាងធ្វើអ្វីហើយបន្តពីផ្ដាច់ព្រាត់យើងមានព្រឹត្តិការណ៍អ្វីដែរពិសេសដូច្នេះកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាអរគុណនៅពេលនេះពេញចិត្តឬអត់ក៏សំពេអនុញ្ញាតសម្រាប់ Reflection